កាត់ដេញចេញព្រោះខ្លោជុំខ្លោមកខ្លាញ់គេកុំកំគេថាខ្លាញ់ពេលខ្ញុំមកសាយគេមកឃើញខ្ញុំកាត់ដេញចេញព្រោះខ្លោជុំខ្លោមកនាងថាពេលដែរខ្ញុំចេញក្រៅយកនាងថាខែពេញមកជីវិតកាត់ដេញចេញព្រោះខ្លោជុំខ្លោមកខ្លាញ់គេកុំកំគេថាខ្លាញ់ពេលខ្ញុំមកសាយជីវិតកាត់ដេញចេញព្រោះខ្លោជុំខ្លោមកខ្លាញ់គេកុំកំគេថាខ្លាញ់ពេលខ្ញុំមកសាយគេមកឃើញខ្ញុំកាត់ដេញចេញព្រោះខ្លោជុំខ្លោមកយើងថាពេលដែរខ្ញុំចេញក្រៅយកកាត់ដេញចេញព្រោះខ្លោជុំខ្លោមកតិចមែនគេកុំចង់ថាខ្លាញ់ពេលខ្ញុំមកសាយយកគេមកឃើញខ្ញុំហៅថាជាកាំងរត់ពួតតែអត់តែពួតតិចតិចព្រោះខ្លោយំខ្លោមកអណិតបាត់នោះហ่าទៅបើយខ្លាញ់ងាប់បាត់អត់អ្នកមើលអូនតាផឹកទឹកស៊ីចេកសំបត់ផឹកទឹកស៊ីចេកស៊ីចេកស៊ីចេកផឹកទឹកស៊ីចេកផឹកទឹកស៊ីចេកស៊ីចេកផឹកទឹកផឹកទឹកស៊ីចេកស៊ីហើយរួចងងុយដែកងាប់មកវិញយើងក៏ស៊ីចេកជំរាបសួរអំពុំមីងបងប្អូនផ្ទះមួយតាន់ហើយតែខ្ញុំញ៉ាំមកជិះគីមជិះក្មួនជិះក្មួនហឹមញ៉ាំទុកសបោមេសួរណាទៅញ៉ាំទៅញ៉ាំអត់ចាំមកយកទៀតសួស្អីបងខ្ញុំចាសួស្អីស្អីអូនសាមួយសាមួយអូយអញហត់បត់ហ្នឹងហត់ណាគាត់ថាមកបត់ហ្នឹងអញស៊ីអស់5ផ្លែហើយឆែតបាត់ហើយមិនស៊ីបាយស៊ីអីទេមែនតាមិនស៊ីបាយស៊ីទឹកទេស៊ីតាចេកហ្នឹងទៅស៊ីតាចេកហ្នឹងទៅបាច់ស៊ីបាយទេតាសែឲ្យម្នាក់មួយបងប្អូនអីហើយតើណាអស់លេងហើយមានអាសែនៅ
មានអាកេសែននៅបងបងណាប់ចិត្តគេវាថាព្រឹកបើកភ្នែកឡើងភ្លៀងបណ្ដោយចង់និយាយថាព្រឹកបើកភ្នែកឡើងព្រឹកភ្លៀងព្រឹកភ្លៀងមិនបានរស់ស៊ីទេអានឹងភ្លៀងរហូតហ្មងព្រឹកភ្លៀងព្រឹកភ្លៀងពេលចឹងបាច់រស់ស៊ីទេភ្លៀងក៏ទៅភ្លៀងហ្នឹងឥឡូវអើយមកចង់នេះស្ងាត់ជ្រាបស្ងាត់ឆឹងនេះតើបងប្អូនជួយស្ទាំម្នាក់មួយឥឡូវមានបងប្អូនណាខ្លះដែលគាត់មាននៅចាគាត់រកកដៅឃើញនៅចាមានបងប្អូនខ្លះមានបងប្អូនណាខ្លះដែលគាត់បានទទួលសិលឹកឆ្នោតចាតែញ៉ៃបានសិលឹកឆ្នោតណាបងមានបានទទួលហើយនៅបងចាបងបានទទួលហើយជួយប្រាប់ផងចាបងណាបានទទួលហើយជួយប្រាប់ផងបងប្អូនសុំនិយាយបន្តិចបងប្អូនបងប្អូនអើយសុំនិយាយមួយលោកអីដែរអត់មានលោកអីទេបងថ្ងៃនេះចូលមកនិយាយលេងជាមួយแฟนចាតែបងខ្ញុំបងដឹងហើយថាខ្ញុំលោកអីចាខ្ញុំជឿថាបងប្រកាសជាដឹងថាខ្ញុំលោកអីចូលមកបងចង់បានបងឆាតចូលពេកទៅហើយបើសួរហាយម៉ាក់ញងហាយសួស្ដីស្នប់បេះដូងចាហើយមកញងហើយកូនចាមើលអើកូនហេងអើយកូនសៀមមួយមកថៃសៀមមួយមកថៃក៏ចិត្តអក្រក់ម៉ែសៀមមួយមកថៃនៅកន្លែងបងក៏ភ្លៀងតែភ្លៀងតាំងពីព្រឹកបងភ្លៀងតាំងពីព្រឹករលឹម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 មិញហ្នឹងប្រហែលជា5នាទី10នាទីមិញហ្នឹងឈូយកមកស្អាតណាស់មកអរគុណនិយាយរួមទៅព្យាយាមណាស់ហងថ្ងៃហ្នឹងចាខាត់ដោះខាត់ដោះលើគេថាបងខ្ញុំឥឡូវលើគេថាបងខ្ញុំឥឡូវជាមេបងយ៉ាវិញហើយអូយស្អីទេចេះតែថាអូនឯងអាមនុស្សនៅសុកសុកស្រួលសោះអូនឯងនិយាយបើប៉ុណ្្នឹងហ្នឹងអូនឯងលឺហ្នឹងមកហ្នឹងឲ្យកូនចៅមកចាប់សម្រាប់បងចេញអស់ទៀតឡើយមកចឹងឯនេះបងប្អូនណាតណាអស់ហើយថ្ងៃហ្នឹងថ្ងៃហ្នឹងខ្ញុំខូចចិត្តខ្លាំងមែនទែនបាត់បានយកកូនទៅរៀនណូយើងអត់សុខខ្លួនណូយើងប្រាសាយញ៉ាំថ្នាំប្រាសាយហើយក៏ដេកងើបអត់រួចរហូតដល់ម៉ោង9ជាងក្រោកហួសម៉ោងកូនរៀនបាត់ចប់ម៉ោងនៅកំពតក៏ភ្លៀងដែរបងញ៉ុងអូសែអូនទៅដល់កំពតអាសែអូននៅកំពតមែនសែអូននៅកំពតមែនដោះរងថ្ងៃចឹងមកបងស្ក្រាបហ្នឹងណាចូលចិត្តមើលបងឡាយដោះជំរុញនៅកោសិកាចាក់ខ្មៅក្រឹងក្រើមស្អាតជាភាសាដៃយើងហ្នឹងចាដៃយើងហ្នឹងគេហៅថាដៃក្រណណាចាចង់ឃើញបងសម្រាប់ខ្លួនចេញមិនដឹងថាស្អាតមិនទេអូយខ្លាចថាអញមិនហ៊ានមើលអញមានចំណុចពិសេសបងអញចង់ដែរឈ្ងុយស្អីគេមិនទៅនោះទៅគួយចេញហាលមកតិចឈ្ងុយឡេ
ឈួយលេអាហ្នឹងមិនមែនលេអាហ្នឹងស្ក្រាបសួរស្ក្រាបផាសនេះល្អបងអើយចានៅកពតបងញងអូម៉ាក់ធ្វើការនៅធ្វើការងារលក់ឆាចូលពេកខ្ញុំអត់មានតាបងប្អូនណាខ្ញុំបាក់ទឹកចិត្តដល់ពេលឡាយអត់ប្រយោចឹងមង្គលស្អាតណាស់ចៅមង្គលថ្ងៃនេះបានឲ្យមង្គលទៅរៀនទេមកអត់មកយាយអើយអត់បានទៅរៀនទេជួយស្រែមកនោះភ្លៀងទៀតអាលឹមទៀតស្ក្រាបនេះបងប្អូនខ្ញុំចង់បញ្ជាក់បងប្អូនថាបើសិនជាអត់គុណភាពខ្ញុំអត់យកមកដោះទេស្អាតដល់គ្រប់ហើយបងអរគុណណាស់បេះដូងបងស្ក្រាបនេះបងអើយញ៉ាំវាល្អបងស្បែកខ្ញុំសឯងប៉ុន្តែអាកញ្ញាំដៃខ្ញុំហ្នឹងអារបៀបថាមនុស្សខ្មៅពីកំណើតបងចាស្បែកយើងវាសទេប៉ុន្តែអាកញ្ញាំដៃអាយើងមនុស្សខ្មៅពីកំណើតបងខ្ញុំប្តីតាណាស់ហើយអំទួបាអូនបាអូនមានបងបាអូនមួយស្បែកខ្ញុំធ្លាប់ខ្មៅថ្ងៃហ្នឹងថ្ងៃសុំអត់សោចមួយថ្ងៃហើយឈឺមាត់សៀងហើយអណៃថៃសុំអត់សោចមួយថ្ងៃមានណាគេធ្វើអណៃសោចគេបានធ្វើអីផងចៃណាកូនមាម៉ាក់អើយសៀងហើយហ្នឹងគាត់សៀងហើយហ្នឹងប្អូនអ៊ំចំទៀវចាបងខ្ញុំមើលទឹកមុខយូរដូចអាយុ18ឆ្នាំចឹងអរគុណអរគុណច្រើនអូនទីតាអរគុណបងប្អូនហេតុអីបានកញ្ញោដៃខ្ញុំកន្លែងហ្នឹងខ្មៅដូចសាមមនុស្សខ្ញុំគឺមនុស្សខ្មៅពីកំណើតខ្ញុំខ្មៅពីកំណើតចាដល់ពេលខ្ញុំខ្មៅពីកំណើតអញ្ចឹងស្បែកខ្ញុំគឺថាវាអត់ខ្លាអត់នេះទេបងណាចាដល់សារតែស្បែកខ្ញុំខ្មៅពីកំណើតអញ្ចឹងកញ្ញាំដៃខ្ញុំវាអត់សទេលាបឡេសបងញងខ្ញុំខ្លាចខ្លានណាស់វាអត់សទេអញ្ចឹងគឺយើងព្យាយាមដកស្ក្រាបហ្នឹងណាចាតាមប៉ារ៉ាស្ក្រាបនេះបងប្អូនអើយលឿនមែនតែនអាស្បែកខ្មៅក្រឹងក្រើមតាមភ្នែកគោហ្នឹងនេះតាមនេះដៃហ្នឹងដកអញ្ចឹងមកបងដកលុញដកលុញបងបងឯងថ្ងៃហ្នឹងមានប្រម៉ូសិនណាបងស្ក្រាបស៊ីលីកាស្ក្រាបផាសិននេះឲ្យក្អូបបងអើយបងឲ្យពេលយើងធ្វើខ្លួនឯងរាល់ដងណាបងណាពេលយើងធ្វើខ្លួនឯងរាល់ដងគឺយើងរកទឹកខ្មុំរកក្រូចឆ្មារកទឹកខ្មុំរកក្រូចឆ្មាច្រើនមុខដើម្បីដាក់ទៅឯងចាឥឡូវមិនបាច់ទេបងមិនបាច់ទឹកខ្មុំក្រូចឆ្មាអីនាំហត់ទេបងណានៅក្នុងនេះមានតាំងពីទឹកខ្មុំមានក្របស៊ីលីកាមានបាល់ស្ក្រាបចាមានផ្លែផាសិនមានតសក់ស្រូវមានអ៊ីនក្រេឌីអិនសារធាតុផ្សំច្រើនមុខទៀតចាជួយជំរុញនៅកោសិកាចាស់ខ្មៅក្រឹងក្រើមស្អាតបងចាបងសម្លាញ់ណាមួយកប៉ុងហ្នឹង15តែ1ថែម1មកកប៉ុង15តែ1ថែ1បងជំរុញនៅកោសិកាចាស់ខ្មៅស្អាតបងហើយបើសិនជាបងដកថោយពេលដែលបងដកហើយបងលាបឡេទៅប្រវាយខ្ញុំប្រាប់បងអើយគេពិសោលឿនណាស់បងពេលដែលបងប្រាក់ស្ក្រាបនឹងហើយបងលាបឡេទៅប្រវាយបងសល់លឿនណាស់បងខ្ញុំអង្គុយលាបអីហ្នឹងឃើញមកខ្ញុំលាបចិត្តអស់1គីឡូហើយខ្ញុំប្រាប់ហើយខ្ញុំដោះហើយកញ្ញាំដៃមុនខ្ញុំថតឲ្យមើលខ្ញុំថតកញ្ញាំដៃខ្ញុំឲ្យបងមើល
ដាក់ខ្មៅតាមកញ្ញាំដៃហ្នឹងចាំមើលតិចទៀតខ្ញុំលាងទឹកចេញណាបងចាចាំមើលតិចទៀតខ្ញុំលាងទឹកចេញឲ្យមើលនិយាយពីថាដុសហើយបងអើយស្បែកយើងឡើងទន់សាច់យើងឡើងភ្លឺស្ក្រាបវារងអីចឹងចាស្ក្រាបដុសស្ក្រាបដុសស្ក្រាបដុសចឹងមកបងអើយចាលាបឡេមកនិយាយពីថាល្អអើយសែនល្អល្អខ្លាំងមែនតើណាចាបងប្អូនណាដែលគាត់ចាបងប្អូនណាដែលគាត់ធ្លាប់ចាគេថាអីមានបញ្ហាស្បែកខ្មៅស្អាតនេះប្រើជាប្រចាំមកបងណាចាស្បែកខ្មៅក្រិនក្រើមបងប្រើជាប្រចាំមកដុសមកបងដុសចឹងហ่ะ1 10 15 1កំប៉ុង15យកមកកំប៉ុង15ចេញ1ថែម1មកកំប៉ុង15ចេញ1ថែម1ហើយបន្ទាប់មកបងលាបឡេដល់ប្រវាយពីលើមកនេះឡេដល់ប្រវាយបងមើលសាច់ឡេបងចាឡេដល់ប្រវាយបងណាចាសម្រាប់អ្នកស្បែកស្ងួតស្បែកមិនសស្បែកបងមិនភ្លឺស្បែកបងគ្មានសំណើមបងប្រើឡេដល់ប្រវាយបងមួយកំប៉ុង30យក2 36បងណាមកកំប៉ុង30 2កំប៉ុង36ក្រិនគូតលាបបាត់អត់អូយកុំថាឡើយគូតក្រិនចាកញ្ចឹងកភ្នែកកកន្លែងណាកន្លែងឲ្យតែក្រិនស្ក្រាប់មួយនាទីលាងទឹកចេញបងបងឯងខ្ញុំស្ក្រាបចោល4 10នាទីក៏អត់ល្មមអត់រត់ដែរបងដោះអញ្ចឹងមកតាមយូរឲ្យឆាប់តាមចិត្តយើងចង់ធ្វើបងចង់ស្ក្រាប់មួយនាទីស្ក្រាប់មកប៉ុន្តែទុកដោះយូរល្អដោះ4 5នាទីឲ្យល្អខ្ញុំប្រាប់ទៅឲ្យដោះហើយបងមិនសភ្លាមភ្លាមទេឲ្យបងឯងធាក់ខ្ញុំមកជើងកាមាត់ស្ក្រាប់នេះល្អណាស់ចាបន្តិចទៀតខ្ញុំស្ក្រាបមួយទៀតឲ្យបងមើលទៀតចាយើងស្ក្រាបអាហ្នឹងបងចាជំរុះកោសិកាចាស់ខ្មៅក្រិនក្រើមស្អាតចេញអស់ហើយពេលបងលាងទឹកចេញស្បែកបងឡើងភ្លឺឡើងថ្លាហើយមកកំប៉ុងវា15បងទិញមួយថែមមួយ